អ្នកវិភាគថាបើសាលាឧទ្ធរណ៍នៅតែបន្តឃុំខ្លួនមេបកប្រឆាំងគឺជាករណីរារាំងមិនចង់ឲ្យលោកកឹមសុខាចេញធ្វើនយោបាយមន្ត្រីរដ្ឋាភិបាលថានឹងចាត់វិធានការពាក់ព័ន្ធទៅនឹងការលើកឡើងរបស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកដែលថាសម្ដីលោកហ៊ុនសែនលបៗនិងប្រមាថអាមេរិកពលរដ្ឋខ្មែរនៅអឺរ៉ុបនាំគ្នាធ្វើបាតកម្មនៅទីក្រុងហ្សឺណែវប្រទេសស្វីសទាមទារឲ្យអន្តរជាតិជួយដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាផ្អែកលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមតិពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកជំវិញការតវ៉ាដុតទីងម៉ុងរូបលោកហ៊ុនសែនរួមនឹងព័ត៌មានដទៃទៀតពីទូរទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃច័ន្ទទី19ខែមីនាឆ្នាំ2018ពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងក្នុងកម្មវិធីផ្សាយរបស់ទូរទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបានអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមលើកឡើងថាបើទោះបីជាភាគីរដ្ឋាភិបាលហៅការឃុំខ្លួនលោកកឹមសុខាជាករណីអនុវត្តច្បាប់ក្តីប៉ុន្តែសាធារណជនចាត់ទុកករណីនេះថាជាករណីនយោបាយលោកបណ្ឌិតមាននីយល់ឃើញថាបើសាលាឧទ្ធរណ៍ពិតជាសម្រេចថានឹងបន្តឃុំខ្លួនលោកកឹមសុខានៅក្នុងហេតុផលអនុវត្តច្បាប់ទៀតក្តីតែសហគមន៍អន្តរជាតិនឹងនៅតែចាត់ទុកថាជារឿងនយោបាយដដែលបាទសិក្ខាលក្ខណៈផ្លូវច្បាប់មកដល់ពេលឥឡូវនេះយើងឃើញថាការឃុំខ្លួនរបស់គាត់នេះវាលើកពីអ្វីដែលបានចែកច្បាប់រួចទៅហើយណាទៅទៅជាករណីពិសេសប៉ុន្តែបើយើងមើលអំពីករណីនយោបាយវិញគឺក្នុងការឃុំខ្លួនអ្នកនយោបាយគឺគេឃុំខ្លួនដោយមិនឲ្យអ្នកនឹងឯងមកចេញមានសិទ្ធិក្នុងការធ្វើនយោបាយវិញណាកណ្ដាលចេញមកធ្វើនយោបាយទៅវានាំឲ្យមានការពីថាបើសិនជាអាចខ្លីទៅមកថាមានអ្នកគ្រប់គ្រងមកបិទព្រឹកព្រៀងអីទៅធ្វើឲ្យគណៈបកតំណាងមានការបបាក់ការគ្រប់គ្រងណាបានលោកកឹមសុខានឹងត្រូវនាំខ្លួនពីពន្ធនាគារត្រពាំង plong មក3ទៅកាន់សវនកម្មសាលាឧទ្ធរណ៍នៅថ្ងៃទី27ខែមីនាឆ្នាំ2018ខាងមុខនេះដើម្បីបើកសវនកម្មលើបណ្ដឹងទាស់ដីកាបន្តឃុំខ្លួនរបស់សាលាដំបូងនេះនេះជាលើកទី2ហើយដែលលោកកឹមសុខាត្រូវបានអនុញ្ញាតឲ្យចូលសវនកម្មនៅសាលាតុលាការចាប់តាំងពីសមាជិកក្នុងរបបរបស់លោកហ៊ុនសែនបានសម្រេចចូលចាប់ខ្លួនលោកកឹមសុខាដល់ក្នុងផ្ទះទាំងកណ្ដាលយប់កាលពីដើមខែកញ្ញាឆ្នាំ2017លោកមេធាវីផៃហេងប្រាប់អាស៊ីសេរីថាក្រុមមេធាវីទាមទារឲ្យតុលាការរបបលោកហ៊ុនសែនផ្ដល់ឱកាសឲ្យលោកកឹមសុខាបាននៅក្រៅឃុំប្រសិនបើស៊ើបការស៊ើបអង្កេតមិនរកឃើញថាលក្ខដាក់លក្ខខណ្ឌនៅបន្ទុកថ្មីនោះបានលោកបណ្ឌិតមាននេះយល់ឃើញថាប្រសិនបើនៅតែបន្តឃុំខ្លួនលោកកឹមសុខាទៀតនោះនឹងធ្វើឲ្យប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតជាសកលនៅឆ្នាំ2018ដែលសហគមន៍អន្តរជាតិមិនទទួលស្គាល់អ្នករងគ្រោះជាប្រជាពលរដ្ឋខ្មែរប៉ុន្តែអ្នកដែលរងភាពអាម៉ាស់គឺជាភាគីរដ្ឋាភិបាលបានលោកនៅនឹងជាទីមេត្រីមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនគម្រាមចាត់វិធានការទៅលើមន្ត្រីការទូតសហរដ្ឋអាមេរិកដែលថាសម្ដីលោកហ៊ុនសែនលបនិងប្រមាថសហរដ្ឋអាមេរិកមន្ត្រីនាំពាក្យនៃទីស្ដីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផានបានប្រាប់អាស៊ីសេរីនៅថ្ងៃទី19ខែមីនានេះថាសម្ដីអ្នកណានិយាយអ្នកនោះគឺជាអ្នកទទួលខុសត្រូវបាទពួកឯងគាត់និយាយអានេះគាត់ទទួលខុសត្រូវតែអ្នកអគ្គរដ្ឋទូតអាមេរិកគាត់ទទួលសេចក្ដីពីគាត់ហើយចំហផារីរដ្ឋាភិបាលយើងទទួលខុសត្រូវខុសពីរដ្ឋាភិបាលចំហមានរឿងខ្លួនបាទហើយបើអគ្គរដ្ឋទូតលោកមានប្រសាសន៍ខ្ញុំនឹងថាមានខុសយើងចាត់វិធានការបាទលោកផៃស៊ីផានមិនបានបញ្ជាក់លម្អិតថាតើនឹងចាត់វិធានការជាក់លាក់តាមបែបណានៅក្នុងករណីនេះនៅឡើយទេអាយកៈរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក William Hague
ចាត់ទុកសម្ដីរបស់លោកហ៊ុនសែនដែលថាអាមេរិកជាអ្នកនៅពីក្រោយនៃគតិកម្មលើលោកបណ្ឌិតកែមលីថានិយាយផ្ដេសផ្ដាសនិងប្រមាថដល់សហរដ្ឋអាមេរិកLook, I want to talk just a little bit about some of the comments. ខ្ញុំគ្រាន់តែចង់និយាយខ្លះពាក់ព័ន្ធទៅនឹងប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីក្រុងស៊ីដនីកាលពីចុងសប្តាហ៍កន្លងទៅនេះជាពិសេសប្រសាសន៍ដែលលោកហ៊ុនសែនលើកឡើងនៅថ្ងៃសុក្រអំពីសហរដ្ឋអាមេរិកនិងព្រឹត្តិការណ៍ដ៏គួរឲ្យសោកសៅបំផុតជុំវិញគតិកម្មលើលោកបណ្ឌិតកែមលីការលើកឡើងរបស់លោកមិនត្រឹមតែមិនគប្បីតែប៉ុណ្ណោះទេគឺថែមទាំងជាការវាយប្រហារប្រមាថទៅលើសហរដ្ឋអាមេរិកថែមទៀតផងបាននៅក្នុងកិច្ចសម្ភាសន៍មួយជាមួយនឹងក្រុមអ្នកសារព័ត៌មាននៅក្នុងពិធីមួយនៅខេត្តកំពង់ធំកាលពីថ្ងៃទី18ខែមីនាលោកវីលៀមហៃថ្លែងបន្តថានៅកម្ពុជានរណាក៏ដឹងដែរថាសហរដ្ឋអាមេរិកជាអ្នកគ្រប់គ្រងដ៏ខ្លាំងក្លាមួយនៅក្នុងការលើកស្ទួយសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យគ្រប់គ្រងដល់អង្គការក្រៅរដ្ឋាភិបាលនិងសង្គមស៊ីវិលដែលធ្វើការលើផ្នែកទាំងនេះលោកបន្តថាពាក់ព័ន្ធទៅនឹងសំណុំរឿងឃាតកម្មលើលោកបណ្ឌិតកែមលីសហរដ្ឋអាមេរិកតែងតែប្រកាន់ចំហដដែលដដែលតាំងពីថ្ងៃដែលលោកបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់មកម្លេះថាសហរដ្ឋអាមេរិកទាមទារឲ្យមានការស៊ើបអង្កេតមួយដោយចំហនិងមានដំណាភៀបដោយសារតែសំណុំរឿងនេះជាសំណុំរឿងដ៏សំខាន់មួយឥឡូវយើងឃើញហើយដោយសារតែការលើកឡើងគ្មានហេតុផលរបស់លោកហ៊ុនសែនបែបនេះរឹតតែបញ្ជាក់ឲ្យឃើញកាន់តែច្បាស់ថាគេត្រូវធ្វើការស៊ើបអង្កេតនោះដោយចំហនិងមានតម្លាភាពដើម្បីឲ្យប្រជាពលរដ្ឋខ្មែរជឿលើការស៊ើបអង្កេតនិងអ្វីដែលបានកើតឡើងលើលោកកែមលីបាទទោះជាយ៉ាងណាក៏ដោយលោកផៃសិផានបានអះអាងថាការស៊ើបអង្កេតកន្លងមកបានបំពេញចប់សពគ្រប់អស់ហើយលោកថាគេមិនចាំបាច់ធ្វើតាមការចង់បានពីតំណាងប្រទេសអាមេរិកនោះឡើយអាស៊ីសេរីនៅមិនទាន់អាចសុំការបំភ្លឺពីតំណាងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របាននៅឡើយទេនៅថ្ងៃនេះដោយសារទូរស័ព្ទចូលហើយគ្មានអ្នកទទួលក្រៅពីការឆ្លើយតបធ្ងន់ធ្ងន់របស់ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកទៅលើការចោទប្រកាន់របស់លោកហ៊ុនសែនដែលថាអាមេរិកជាអ្នកនៅពីក្រោយឃាតកម្មលោកបណ្ឌិតកែមលីនោះឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិករូបនេះក៏បានហៅសម្ដីរបស់លោកហ៊ុនសែនដែលលោកអះអាងថាលោកជុនច័ន្ទបុត្រកំពុងភ័យខ្លាចអំពីសុវត្ថិភាពរបស់លោកហើយបានស្នើឲ្យឧត្តមសេនីយ៍មួយរូបរបស់លោកហ៊ុនសែនជួយការពារលោកនោះព្រោះខ្លាចអាមេរិកសម្លាប់នោះថាជាការលើកឡើងបែបដេះផ្ដាស់ឡប់ឡប់និងគ្មានតម្លៃអ្វីគួរលើកយកមកពិចារណានោះឡើយ So the other thing I want to say is then I noticed there's been subsequently yesterday and this morning comments about Chun Chan Bot មានរឿងមួយទៀតដែលខ្ញុំក៏សម្គាល់ដែរគឺម្សិលមិញនេះនិងព្រឹកនេះពាក់ព័ន្ធនឹងការលើកឡើងអំពីអ្នករាយការណ៍របស់វិទ្យុអសីសេរីគឺលោកជុនច័ន្ទបុត្រនឹងការលើកឡើងថាលោកភ័យខ្លាចអំពីសុវត្ថិភាពរបស់លោកនៅសហរដ្ឋអាមេរិកឬថាគាត់រងសម្ពាធពីរដ្ឋាភិបាលអាមេរិកខ្ញុំគិតថាខ្ញុំមិនដែលបានជួបលោកជុនច័ន្ទបុត្រដោយផ្ទាល់ម្ដងណាទេដូច្នេះខ្ញុំមិនដឹងអំពីស្ថានភាពលោកយ៉ាងណានោះទេប៉ុន្តែខ្ញុំចង់ឲ្យលោកសាកគិតទៅមើលអំពីស្ថានភាពពិតប្រាកដនៅសហរដ្ឋអាមេរិករាល់ថ្ងៃមានអ្នករាយការណ៍ព័ត៌មានរាប់ម៉ឺនអ្នកសរសេរព័ត៌មានជាប្រចាំពួកគាត់សរសេរព័ត៌មានគាំទ្ររដ្ឋាភិបាលអាមេរិកនិងរិះគន់រដ្ឋាភិបាលអាមេរិកពួកគាត់សរសេរព័ត៌មានដោយសេរីដូចគ្នានេះដែរអំពីប្រទេសដទៃដូចជាប្រទេសចិនប្រទេសរុស្ស៊ីទាំងប្រទេសធំប្រទេសតូចជាការពិតសហរដ្ឋអាមេរិកជាប្រទេសដែលផ្ដល់បរិយាកាសបើកទូលាយនិងធំជាងគេបំផុតនៅលើពិភពលោកសម្រាប់ប្រព័ន្ធផ្សព្វផ្សាយខ្ញុំសូមជម្រាបជូនអស់លោកថាគ្មានអ្នកសារព័ត៌មានណាម្នាក់ភ័យខ្លាចទាល់តែសោះសូម្បីតែម្នាក់ក៏គ្មានផងដូច្នេះមែនទែនទៅការដែលលើកឡើងថាលោកជុនច័ន្ទបុត្ររងការភ័យខ្លាចនៅសហរដ្ឋអាមេរិកបែបនេះ
គឺជាការលើកឡើងផ្ដេសផ្ដាសនិងគ្មានតម្លៃអ្វីតតែសោះដែលត្រូវយករឿងនេះយកមកជជែកនោះដូច្នេះទាំងនេះគឺជាការឆ្លើយតបទៅនឹងព្រឹត្តិការណ៍ដែលកើតឡើងនៅចុងសប្តាហ៍កន្លងទៅនេះ not even worth discussing. So I guess that's what I would say about the events over the weekend. បាទទោះបីជាយ៉ាងណាក៏ដោយលោកផៃសិផានបានការពៀសម្ដីរបស់លោកហ៊ុនសែនដោយបញ្ជាក់ថាប្រហែលដោយសារលោកហ៊ុនសែនមានផុសតាងគ្រប់គ្រាន់ទើបលោកហ៊ានថ្លែងយ៉ាងដូចនេះនោះបាទទោះជាយ៉ាងណាក៏ដោយអនុប្រធាននៃការផ្សាយវិទ្យុអាស៊ីសេរីជាភាសាខ្មែរគឺលោកជុនច័ន្ទបុត្រធ្លាប់បានបបួលលោកហ៊ុនសែនឲ្យចូលរួមនៅក្នុងកម្មវិធីផ្សាយវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីផ្ទាល់តែម្ដងដើម្បីឲ្យលោកលាតត្រដាងការពិតទៅសាធារណជននៅអ្វីដែលលោកអះអាងថាលោកជុនច័ន្ទបុត្រជាចារកម្មរបស់លោកហ៊ុនសែននោះបាឡូននឹងជាទីមេត្រីស្របពេលដែលពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីធ្វើបាតកម្មដុតទីងមងរូបលោកហ៊ុនសែនដើម្បីស្វាគមន៍វត្តមានរបស់លោកដែលមកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីកាលពីថ្ងៃទី17ខែមីនានោះពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកឯណោះវិញក៏បានជួបប្រជុំគ្នាដុតទីងមងរូបលោកហ៊ុនសែននិងសម្ដែងមតិយោបល់ផ្ទាល់ចំពោះការដឹកនាំរបស់លោកហ៊ុនសែនដែរតើពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកមានមតិយោបល់យ៉ាងណាសូមអញ្ជើញលោកនាងទស្សនាវីដេអូស្ដីពីទស្សនៈរបស់ពលរដ្ឋដោយភ្ជាប់ជាមួយទៅនឹងទស្សនវិជ្ជានៃការដុតទីងមងរូបលោកហ៊ុនសែនដោយតទៅថ្ងៃនេះខ្ញុំដើរតួជាពេជ្ឈឃាតដើម្បីនឹងកាត់កជនក្បត់ជាតិហ៊ុនសែនដែលចោទប្រកាន់ថាខ្មែរនៅក្រៅប្រទេសហ៊ានដុតទីងមងរូបហ៊ុនសែននឹងតាមវាយដល់ផ្ទះហើយគម្រាមនេះឮទូទាំងប្រទេសរហូតដល់អូស្ត្រាលីកាណាដាបងប្អូនខ្មែរនៅក្រៅប្រទេសគេមានការឈឺចុកចាប់ហើយនៅក្នុងនាមខ្ញុំជាគូនខ្មែរអមេរិកកាំងខ្ញុំអត់មាននៅក្រោមគណៈបកណាមួយទេគឺខ្ញុំធ្វើដោយកំហឹងដែលហ៊ុនសែនបំផ្លិចបំផ្លាញប្រទេសជាតិដឹកនាំយោយួនចូលស្រុកលាក់យួនឲ្យធ្វើអត្តសញ្ញាណបានរដីយួននៅតែបងប្អូនខ្មែរប្លន់ទីគេគ្រប់ទីកន្លែងសម្លាប់អ្នកបណ្ឌិតចេះដឹងចាប់អ្នកនយោបាយដាក់គុកចោតប្រកាន់លោកនេះលោកនោះសំបីតែឡើយតំណែងថ្មីថ្មីនេះសំបីតែលោកជនច័ន្ទបុតខាងសាព័ត៌មានក៏មាននិន្នាការតំណាក់តំណងជាមួយហ៊ុនសែនបលោរឿងគេមិនចេះចប់ចោតប្រកាន់គេមិនចេះចប់ដូច្នេះក្នុងនាមពួកខ្ញុំខ្មែរអមេរិកកាំងនៅស្រុកខាងហ្វីឡាដែលហ្វីយ៉ាគឺខ្ញុំមិនទទួលស្គាល់មនុស្សជនបាត់ជាតិនេះដឹកនាំប្រទេសតទៅទៀតគឺខ្ញុំត្រូវការដឹកទីមងហើយខ្ញុំត្រូវការឲ្យបងប្អូនខ្មែរទាំងអស់ជួយគ្រប់គ្រង support ទាំងអស់គ្នាមិនពេញចិត្តដែលហ៊ុនសែនធ្វើអំពើដូចថាអាក្រក់មកលើប្រជាជនកម្ពុជាហ្នឹងអញ្ចឹងហើយនឹងបំបត្តិដែលលោកបំបត្តិលទ្ធិប្រជាធិបតេយ្យអញ្ចឹងយើងខ្ញុំទាំងអស់គ្នានឹងមិនសប្បាយចិត្តមិនសុខចិត្តឥឡូវនឹងមកធ្វើអីហ៊ុនសែនបានវាធ្វើរូបដែលជំនួសរូបហ៊ុនសែនហ្នឹងមកបាតកម្មដុតរូបហ៊ុនសែនដើម្បីឲ្យវា
វាដូចថាវាអន្តរាយអញ្ចឹងណាតាមដែលកំហឹងប្រជាជនយើងខឹងយើងមានធ្វើអីមានធ្វើអញ្ចឹងដើម្បីតបនឹងកំហឹងរបស់យើងទៅវិញយ៉ាដោយហ៊ុនសែននឹងធ្វើបាបប្រជាជននៅកម្ពុជាហ្នឹងធ្វើបាបខ្លាំងអញ្ចឹងហ្មងបំភ្លេចបំផ្លាញបាញ់សម្លាប់នឹងវាមិនចេះអស់មិនចេះហើយអាប្លន់យកដីហ្នឹងវាហួសតាំងពីនិយាយហ្នឹងឥឡូវខ្ញុំបានគេមិនសុខចិត្តខ្ញុំកុំចង់ឲ្យវាអាលើយក្នុងពេលនេះខ្ញុំដុតរូបថតវាអស់គ្នាបងប្អូនឲ្យឆាប់ស្លាប់ឲ្យឆាប់អស់បើធ្លាក់កប៉ាល់ទៅវិញទៅវាធ្លាក់ពីនៅអូស្ត្រាលីទៅកុំឲ្យវារស់នៅបានសង្រាយបងប្អូនទាំងអស់ឲ្យជួយគ្នាទាំងអស់ជួយលើកគ្នាឡងមកជួយបូជាអាសែនឲ្យវាជួយនៅទៅឆាប់ទៅកុំឲ្យវានៅសង្រាយប្រទេសស្រុកទៀងទៀតវាគ្មានសំណាញ់អីសោះកណ្ដាហៅយួនហៅចិនមកពេញស្រុកពេញទេសយើងហើយដកអីបាទខ្ញុំអរគុណសូមប៉ុណ្ណេះចុះបាទខ្ញុំចង់មក support ឲ្យដើម្បីឲ្យប្រជាជនខ្មែរយើងនៅស្រុកខ្មែរឲ្យមានអ្វីល្អជាងមុនព្រោះអីគាត់លក់សម្បត្តិជាតិចិត្តអស់ហើយគាត់ក្បត់ជាតិគ្រួសារគាត់ក៏អក្រក់ទៀតកូនចៅជាសំខាន់ដែលខ្ញុំឆេចចិត្តជាងគេគឺថាគាត់លក់សម្បត្តិជាតិហើយនឹងគាត់សម្លាប់បណ្ឌិតកែមលីចាសូមតែខ្ញុំបាក់ណានមកឆ្ងាយតិចយ៉ាងម៉េចក៏ខ្ញុំត្រូវតស៊ូដែរអង្ការទៅអាវ៉ាបត្តកម្ម DC ខ្ញុំបាក់ទាំង Snow Storm 8ម៉ាន់អីបង5អីខ្ញុំបាក់ទាំង Snow ទៅអត់ខ្លាចល្អអត់ខ្លាចទេដើម្បីជួយខ្មែរស្រុកខ្មែរយើងបងប្អូនខ្មែរយើងបាត់បង់អ្វីទាំងអស់ខ្ញុំមិនចង់ឲ្យស្រុកខ្មែរខ្លាចទៅជាស្រុកយួនមានតែឈ្មោះខ្មែរប៉ុន្តែអត់មានទឹកដីអត់មានប្រទេសការដែលយើងធ្វើនៅថ្ងៃនេះយើងបានមើលឃើញនៅទង្វើរបស់នាយករដ្ឋមន្ត្រីហ៊ុនសែនសប្តាហ៍ដែលធ្វើនឹងគឺដើម្បីជាអាយ៉ងរបស់យួនបានបាត់ទឹកដីតែបាត់ព្រៃឈើនិងបាត់រ៉ែមាសដែលលោកនេះដែលចិនដែលជីកយកនឹងរាប់តោនបាទថ្មមាសនឹងរាប់តោនណាជាដីគេដូនតារបស់កលផនរបស់ទាំងអស់នឹងដែលបុព្វបុរសយើងបានទុកឲ្យដូនតាយើងតែក្រមត្រកូលហ៊ុនក៏បានយកទាំងអស់ខ្ញុំសូមជម្រាបដល់បងប្អូនទាំងអស់ថាយើងអស់ទឹកអស់ដីអស់ព្រៃព្រឹក្សាអស់បឹងអស់បួអស់ត្រីសាច់ក៏ដោយសារតែសម្ដេចនឹងខ្វាក់នឹងឯងគ្មានអ្នកណាអ្នកបំផ្លាញជាតិខ្មែរទេគឺលោកហ៊ុនសែននឹងឯងជាអ្នកបំផ្លាញជាតិខ្មែរសូមបងប្អូនចងចាំទាំងអស់គ្នាថាលោកហ៊ុនសែននិងគ្រួសារលោកហ៊ុនសែនគឺជាអ្នកបំផ្លាញជាតិខ្មែរសូមដឹងសូមជ្រាបតកូនតចៅពីថ្ងៃនេះទៅសូមឈប់គាំទ្រលោកហ៊ុនសែនឈប់បោះឆ្នោតឲ្យគណៈបកហ៊ុនសែនគឺគណៈបកប្រជាជនយើងទាំងអស់គ្នាត្រូវប្រឹងតទៅទៀតយើងរួមដៃគ្នាទាំងក្នុងទាំងក្រៅកុំប្រកាន់គណៈបកណាឬគណៈបកណានោះយើងរួមគ្នាឲ្យតែខ្មែរយើងយកមកសំបីតែលោកហ៊ុនសែននឹងក៏ដោយបើសិនជាកើតព្រមចោះចេញយើងទុកឲ្យកើតរស់ស្រួលតែដល់ណាជាកើតនៅក្រាញអំណាចកើតនៅក្រាញទ្រព្យសម្បត្តិដូច្នេះកើតជ្រុលនោះយើងត្រូវតែប្រើមតិដើម្បីបោះឆ្នោតទម្លាក់កើតចេញឬអ្នកដឹកនាំថ្មីដើម្បីកសាងប្រទេសជាតិយើងបាទជាតិ
ឥឡូវបើរូបហ៊ុនសែនមែនសូមឲ្យពលឹងមកកាន់រូបកាន់អង្គឲ្យញាតញោមនិងបន្តធ្វើកិច្ចការសោតបាលីទី2កម្ពុជារាជាវាសេណូសន្តិភាវញ្ជេណូហន្តិកម្ពុជារាជានគរសកលសីមាយ៉ាងវិវឌ្ឍន្តិទេវរខៈស្វេតឆត្តាំងនិរន្តរង្គរខន្តុមេរសេនាសពិសត្រវិនេសន្តិអសេសតោមេយានមេតិថាមេបាលីនឹងប្រែមកវិញថាសូមអោយជួនជាតិខេមរានឹងរុងរឿងចម្រើនរីកចម្រើនតទៅមុខហើយមានឫទ្ធិមានអំណាចមានបរមីប្រទើបពីជួនផ្ដាច់ការបំផ្លាញទឹកដីរបស់ជួនជាតិខេមរាស្លាប់ទៅហើយនេះសូមអោយជួនជាតិខេមរានឹងបានសុខបានចម្រើនរីកចម្រើនរុងរឿងជានិរន្តររៀងទៅពួកយើងទាំងអស់គ្នាសូមអធិដ្ឋានការពារជាតិយើងជីវិតហ៊ុនសែនដាច់ក្បាលវាចោលប្រហារជីវិតអោជីវិតដាច់ក្បាលវាចោលប្រហារជីវិតបាទពិធីរំលាយសពដែលជាពិធីឧបកិច្ចនៃការរំលាយសពលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ចប់ទៅហើយនៅឡាយតែដំណោះស្រាយនយោបាយនៅឯប្រទេសកម្ពុជាខ្ញុំបាទមុនណារ៉េតរាយការណ៍ផ្ទាល់ពីវត្តពុទ្ធរាំងសីនៅក្នុងក្រុងហ្វីឡាដែលហ្វៀនៃរដ្ឋផេនស៊ីវ៉ាញ៉ាបាទលោកនៅនឹងជាទីមេត្រីពលរដ្ឋខ្មែរនៅតំបន់អឺរ៉ុបអានោះវិញដូចជានៅប្រទេសបារាំងប្រទេសអាល្លឺម៉ង់និងប្រទេសបែលហ្សិកនិងពលរដ្ឋមកពីតាមបណ្ដាប្រទេសមួយចំនួនទៀតបាននាំគ្នាធ្វើបាតកម្មនៅខាងមុខក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅក្នុងទីក្រុងហ្សឺណែវប្រទេសស្វីសដើម្បីទាមទារឲ្យអង្គការអន្តរជាតិដកកំពូលមួយនេះដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាដោយផ្អែកទៅលើមាត្រាទី29នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកថៃមករាដែលជាអ្នកសម្របសម្រួលនៃការធ្វើបាតកម្មនៅទីនោះឲ្យដឹងថាយ៉ាងហោចណាស់ក៏មានពលរដ្ឋខ្មែរប្រមាណជាង200នាក់ដែលនឹងចូលរួមធ្វើបាតកម្មនៅទីនោះបានមាត្រា29នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចែងថានៅពេលណាដែលមានការរំលោភកិច្ចព្រមព្រៀងនេះអគ្គលេខាធិការនៃអង្គការសហប្រជាជាតិស្នើទៅសហប្រធានទាំងពីរដែលមានប្រទេសបារាំងនិងប្រទេសឥណ្ឌូនេស៊ីនៃសន្ធិសញ្ញានៃទីក្រុងប៉ារីសនៅកម្ពុជានឹងដើម្បីធ្វើការកោះប្រជុំនៅបណ្ដាប្រទេសជាសមាជិកនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះឡើងវិញបាទបាតកម្មរបស់ក្រមប្រជាពលរដ្ឋខ្មែរទាំងនេះធ្វើឡើងពីថ្ងៃមុនកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិស្ដីពីវិបត្តិនយោបាយនៅកម្ពុជាដែលកំពុងប៉ះទង្គិចធ្ងន់ធ្ងរដល់លទ្ធិប្រជាធិបតេយ្យរបស់ប្រទេសបាទនៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកថៃមករាដើម្បីឲ្យលោកបកស្រាយបន្ថែមអំពីការធ្វើបាតកម្មនៅពេលនេះបាទជម្រាបសួរលោកថៃមករាបាទបាទជំរាបសួរលោកសង្ឃារតាបាទបាទតើបាតកម្មនេះកំពុងប្រព្រឹត្តទៅនឹងកំពុងបានលទ្ធផលជាផ្លែផ្កាអីយ៉ាងណាដែរហើយបាទបាទបាតកម្មនេះកំពុងតែប្រព្រឹត្តទៅយ៉ាងមមាញឹកបងប្អូនរបស់យើងកំពុងតែឡើងជាបន្តបន្តគ្នាមកបញ្ចេញមតិបញ្ចេញគំនិតរបស់ខ្លួនបញ្ចេញអ្វីទៅខ្លួនទៅការតស៊ូដើម្បីត្រូវក្នុងសង្គមជាតិបាទជាលទ្ធផលគឺថាបងប្អូនយើងបានមកចូលរួមច្រើនបាទប្រហែលជាជាង200ទៅ300នាក់តាមគម្រោងរបស់យើងគឺ200នាក់ប៉ុន្តែឥឡូវហ្នឹងឃើញថាមកច្រើនបាទឥឡូវនេះយើងប្រកចាប់ពីម៉ោង1យើងបានយកញាត់ទៅប្រគល់ជូនសាយាឡៃរបស់លោកអសលិកថាទីការអង្គការសហគមន៍ជាតិអង្គញូគឺជាហើយហើយគេបានទទួលហើយសន្យាថាគេនឹងធ្វើឲ្យអង្គលទ្ធភាពដើម្បីឲ្យខ្សែឆ្លងប្រទេសខ្មែរយើងឲ្យត្រឡប់មកប្រទេសជាតិបតៃក្នុងការគោរពសិទ្ធិមនុស្សវិញបាទបាទតើញត្តិរបស់ក្រមបាតកោរបស់លោកនឹងបានសរសេរយ៉ាងណាខ្លះដែរហើយមានអត្តន័យយ៉ាងណាខ្លះដែរលោកអាចរៀបរាប់ខ្លះបានទេបាទ
ាទក្នុងមានបតាធំធំរបស់យើងនេះបានធ្វើថាសូមឲ្យលោកហ៊ុនសែនទៅសិនទៅបាទហើយលោកហ៊ុនសែនគឺជាអ្នកសម្រាប់លទ្ធិប្រជាធិបតេយ្យនៅប្រទេសខ្មែរហើយសូមឲ្យបានលែងលោកសំសខាបាទហើយមានច្រើនទៀតបាទថាថាកម្ពុជាយើងត្រូវការជំនួយពីអង្គការសហប្រជាជាតិបាទបាទលោកថៃមករានៅថ្ងៃទី21ខាងមុខនឹងគេនឹងមានកិច្ចប្រជុំនៅក្រមប្រឹក្សាសិទ្ធិមនុស្សស្ដីពីកម្ពុជាតើក្រមរបស់លោកនឹងឃ្លាំមើលដំណើរការនៃកិច្ចប្រជុំនេះយ៉ាងណាដែរបាទបាទនៅថ្ងៃទី21នេះគឺមានការប្រជុំធំប្រចាំឆ្នាំរបស់អង្គការសិទ្ធិមនុស្សលេខទី37របស់ផ្នែកទទួលបន្ទុកសិទ្ធិមនុស្សបាទគ្រឿងសកម្មយើងគឺគេនឹងនិយាយអតិថិជនពីម៉ោង3ទៅម៉ោង6ល្ងាចបងប្អូនទាំងអស់គ្នាអាចតាមដានតាមវេបខាសរបស់អង្គការសហប្រជាជាតិនៃការប្រជុំនឹងដែរហើយគណៈប្រតិភូរបស់យើងនឹងចូលរួមបាទគណៈប្រតិភូរបស់យើងនឹងចូលរួមនឹងធ្វើអន្តរាគមជាការនិយាយឆ្លងឆ្លើយនៅទីនោះដែរបាទនៅល្ងាចថ្ងៃពុធនោះបាទបាទលោកថៃមករានៅក្នុងបដកម្មនៅថ្ងៃនេះតើមានខាងតំណាងរាជរបស់អឺរ៉ុបនឹងនៅក្នុងប្រទេសតំបន់អឺរ៉ុបនឹងមានការចូលរួមជាមួយនឹងក្រុមបាតកោខ្មែរនៅទីនោះដែរទេបាទបាទអត់ទេគឺនេះគឺតែបងប្អូនយើងមកពីច្រើនកន្លែងដូចទៅនៅទីស្រុកបារាំងមកច្រើនគ្នាហើយនៅប្រទេសស្វីសបាទប្រទេសស្វីសក៏មានបងប្អូនខ្មែរយើងមកច្រើនគ្នាដែរបាទដោយសារតែយើងធ្វើនេះគឺធ្វើនៅមកអង្គការសហប្រជាជាតិដូច្នេះយើងអត់មានសមាជិកភាមកនៅក្នុងណាមួយបានមកចូលរួមទេបាទបាទតើលោកក្រុងនឹងធ្វើអ្វីបន្តទៀតដែរក្រោយពីការធ្វើបដកម្មនេះហើយបាទបាទការធ្វើបដកម្មនេះយើងនឹងបញ្ចប់នៅក្នុងបន្តិចទៀតនេះតាមសកម្មភាពសាទូរបស់យើងនៅយើងនឹងបន្តទៅទៀតពីនេះទៅរហូតដល់ថ្ងៃពុធបាទយើងនឹងមកជួបគេហើយយើងនឹងប្រាប់ទៅជាពិសេសទៅតាមបណ្ដាប្រទេសថាប្រទេសថៃនៃសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារី1991ហ្នឹងយើងនឹងជំរុញទៅតាមបណ្ដាប្រទេសទាំងអស់នោះធ្វើយ៉ាងណាដើម្បីឲ្យមានការខកប្រជុំជិតគូឡើងវិញដើម្បីស្រោចស្រង់ប្រទេសជាតិខ្មែរយើងក្រៅពីនោះទៀតយើងនឹងរៀបចំធ្វើកម្មវិធីមួយឈុំទៀតនៅទីក្រុងប៉ារីបាទនៅខែក្រោយនេះដើម្បីស្មើឲ្យលោកប្រធានាធិបតីប្រទេសបារាំងលោកអេម៉ានុអែលម៉ាក្រុងដើម្បីចាត់ចែងធ្វើកិច្ចការរៀងសន្ធិសញ្ញា23ដុល្លារនេះដើម្បីធ្វើយ៉ាងណាដោះស្រាយបញ្ឈប់ឲ្យកុំឲ្យរដ្ឋាភិបាលសុខខ្មែរហ្នឹងមានការរំលោភទៅលើកិច្ចព្រមព្រៀងសន្ធិសញ្ញាតទៀតហើយទាញអូទាញបងប្អូនរដ្ឋាភិបាលខ្មែរហ្នឹងឲ្យត្រឡប់មកកាន់លទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សហើយនឹងការពារប្រជាជាតិពីខ្លួនឯងឡើងវិញបាទបាទលោកថៃមករាសំណួរចុងក្រោយរបស់ខ្ញុំគឺថាកិច្ចប្រជុំស្ដីពីក្រមប្រឹក្សានៅក្រមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅថ្ងៃទី21ខាងមុខហ្នឹងតើលោកក្រុមរបស់លោករំពឹងថានឹងបាននៅលទ្ធផលអីយ៉ាងណាខ្លះដែរសម្រាប់បញ្ហាវិបត្តិនយោបាយនៅកម្ពុជាសប្ដាហ៍ថ្ងៃហ្នឹងបាទតែយើងសង្ឃឹមពីព្រោះឥឡូវនេះរឿងប្រទេសខ្មែរយើងលោកហ៊ុនសែនគាត់បានកន្លងលើបន្ទាត់ក្រហមហើយឥឡូវនេះតើក្រុមគ្រប់តាមបណ្ដាប្រទេសសូមបីតែសណៃអង្គការសហប្រជាជាតិដែលយើងបានយកញ៉ាត់ទៅជូនថ្ងៃមិញហ្នឹងក៏គេបានដឹងយ៉ាងច្បាស់គឺថាគេនឹងតាមឲ្យសិទ្ធិមែនទែនហើយនឹងចាត់វិធានការជាពិសេសថ្ងៃចុងក្រោយនេះអឺរ៉ុបបាទអឺរ៉ុបយើងថាគុំអឺរ៉ុបនេះក៏បានស
ពមានផងដែរគឺថាបើសិនជាអពីនេះតទៅលោកហ៊ុនសែនក្រុមប្រជាធិបតេយ្យខ្មែរនៅតែមិនព្រមងាកមកការពារប្រជាជនខ្លួនឯងទេនោះគេនឹងចាត់វិធានការក្រោយបាទដូច្នេះយើងសង្ឃឹមថាក្រោយពីថ្ងៃទី21ហ្នឹងទៅយើងបងប្អូនស្ថានភាពសុខខ្មែរយើងអាចមានការផ្លាស់ប្ដូរបាទបាទបាទសូមអរគុណច្រើនលោកថៃមករាដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អេស៊ីសរ៉ៃនៅពេលនេះបាទសូមអរគុណសូមជម្រាបលាបាទសូមអរគុណច្រើននិងសូមផ្ដល់ស្វាគមន៍ទៅដល់បងប្អូនប្រទេសខ្មែរយើងទាំងអស់គ្នាថាសូមបងប្អូនទាំងអស់គ្នាតាំងចិត្តតាំងស្មារតីឡើងពេលវេលានឹងមកដល់ហើយយ៉ាងណាក៏ដោយយើងនឹងធ្វើឲ្យសង្គមប្រទេសជាតិយើងឲ្យខានទៅបានឲ្យបានទៅសុខសាន្តច្រើនទាំងអស់គ្នាសូមបងប្អូនរងចាំព្រមកម្លាំងទាំងអស់គ្នាហើយនឹងចូលរួមសង្គមជាតិយើងទាំងអស់គ្នាបាទអរគុណច្រើនជម្រាបលាបាទបាទជម្រាបលាបាទបាទលោកនាងជាទីមេត្រីពីប្រទេសអូស្ត្រាលីឯណោះវិញតំណាងរាជអូស្ត្រាលីដើមកំណត់ខ្មែរពីខាងគណៈបកពលករគឺលោកហុងលឹមអះអាងថាលោកបានទទួលនៅលិខិតអនាមិកមួយដែលគម្រាមសម្រាប់រូបលោកនិងសកម្មជនសហគមន៍ខ្មែរមួយចំនួនទៀតនៅក្នុងរដ្ឋ Victoria ដែលលោកសកម្មក្នុងការទាមទារនៃការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋនៅកម្ពុជាបាត់ការគម្រាមនេះធ្វើឡើងមួយអាទិត្យមុនពេលដែលពលរដ្ឋខ្មែរនាំគ្នាដុតទីងមងដាក់បណ្ដាសាលោកហ៊ុនសែនដែលបានមកចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីបាទនៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោកហុងលឹមដើម្បីឲ្យលោកបកស្រាយបន្ថែមទៅលើបញ្ហានេះបាទជម្រាបសួរលោកពូហុងលឹមបាទបាទជម្រាបសួរបាទបាទតើលោកអាចរៀបរាប់បន្ថែមបានដែរទេអំពីចំពោះសារសំខាន់សំខាន់ដែលជនអនាមិកបានគម្រាមរូបលោកនឹងបាទតើបងនេះគឺជាសម្បត្តិអនាមិកដែលផ្ញើមកមកខ្ញុំតែគេផ្ញើទៅអតីតមកគុំខ្មែរយើងមានលោកទីយុហនដែលជាភិននោះដែរតែអន្តរតៃតាភិនណាគាត់អាចក្លេសក្នុងសម្បត្តិនេះគឺមានការគម្រាមកំហែងយ៉ាងខ្លាំងខ្លាចំពោះការអាជីវិតពួកយើងខ្ញុំហ្នឹងក៏ខ្ញុំមិនចង់ខ្ញុំគួរនិយាយប្រាប់មួយអ្នកទៀតទៀតដែលមានត្រូវការទទួលការគម្រាមពួកខ្ញុំមិនបានទទួលការអនុញ្ញាតពីអ្នកនេះក្នុងវេលាជុំនេះមកមួយព្រឹកតាមខ្ញុំបាទខ្ញុំសូមស្ដីអ្នកមួយបាទបន្តែជាសេចក្តីគម្រាមកំហែងដែលថាសម្បំណាស់បាទពីនឹងទទួលតែយ៉ាងចឹងហើយទៅមកពីទៅពីជាអ្នកមានអំណាចគេព្រោះសារគេនឹងទូកផែនទឹកអាឡេខ្មែរនឹងគឺទៅចែកពីបាក់ពណ៌ពីបានតិចទៅទៅមកគេនឹងទៀតគេសម្រាប់តែថាគេនឹងចោលវាយ៉ាងចឹងបាទហើយរឿងនេះគឺគេខ្ញុំក៏វាមានការព្រួយបារម្ភដែរព្រោះពួកជាមិនដែលមានណាមកខ្ញុំកំផែងដល់យ៉ាងចឹងដូចតែយើងទៅបាក់ទៅប៉ូលីសហើយនិជាប៉ូលីសនឹងតែពួកអានប្រលិកខាងរបតួយ៉ាងគតិបានជាទឹកដាក់ពីព្រោះគេមិនអាចទទួលបានទេនៅការគម្រាមកំហែងចំពោះសមាជិកវាតែអ្នកចុះណោះជាសាធារណៈអញ្ចឹងហើយគេក៏មិនអាចទទួលគម្រាមកំហែងចំពោះអ្នកទៀតទៀតតែជាមួយមុខណៃតាមជាតាមអ្នកវត្តជាតំណាងឲ្យអ្នកទុកទាំងដូចគេថាគេយកទឹកដាក់ជំនាញខាងដោយណាស់មកទៅជាមួយកត្តា forensic test ANN គេនឹងថាប្រហែលអាចមានលទ្ធភាពតាមមើលឃើញពីព្រោះមានមេរោគគេលោតដល់ថាអាចបាទបោះពុំពីណាយ៉ាងចាំមកទៀតដូចគឺគេយកចិត្តប្រដាក់មែនទែនហើយគេក៏យកមកពីគេបានមកពីនិតពីសន្តិសុខនៅដល់ផ្ទះ
របស់យើងខ្ញុំទាំងអស់គ្នាហ្នឹងហើយបានទោះយោបល់ថាតើត្រូវធ្វើយ៉ាងណាការពារយ៉ាងណាយ៉ាងណាអានេះគឺមួយពេលដែលពួកយើងខ្ញុំទៅទៅក្រុងស៊ីដនីទៅធ្វើបកម្មនៅក្នុងស៊ីដនីហ្នឹងបាទបាទលោកហុងលីមតើក្រៅពីការគម្រាមរូបលោកហើយនឹងលោកជាយូហនតើមានសកម្មជននៃសហគមន៍ខ្មែររូបណាខ្លះទៀតដែលទទួលរងនឹងការគម្រាមដូចនេះបាទលោកតាមីហៀងក៏គាត់បានទៅទទួលការគម្រាមដែរហើយតែគេគម្រាមខ្មែរនេះគឺស្ថាបគេនឹងប្រងគុំនៅគេនឹងសម្រាប់គ្រូយើងខ្ញុំដល់គ្នាហ្នឹងហើយនឹងគ្រូស្តាតអលិចគឺជាការដែលគួរព្រួយបារម្ភដែរហើយដូចឲ្យគេខាងខាងអន្តរជាតិមកខាងនៅបារកំពលីនេះគេយកចិត្តទុកដាក់ទៀតនឹងមែនតើហើយគេបានធ្វើការប្រតិបត្តិការគ្នាជាមួយនឹងប៉ូលីសនៅញូសាវេខាងស៊ីនដែលយើងខ្ញុំធ្វើដំណើរទៅធ្វើបាតកម្មហ្នឹងហើយដើម្បីគេតាមមើលការពារអន្តរជាតិពួកយើងខ្ញុំហ្នឹងហើយជាមួយគ្នាហ្នឹងគេបានធ្វើការតាក់ទងជាមួយនឹងប៉ូលីសតាក់ព័ន្ធគឺប៉ូលីសសម្រាប់ទីអូស្ទីជាមួយនៅតាមបាទបាទហើយផ្នែកសម្រាប់ខាងក្រសួងចារកិច្ចនេះគឺជាអីទៅពីsecurity service intelligence ហ្នឹងគឺគេក៏បានដឹងលិបរឿងនឹងដែរបាទចាប់ផ្ដើមយកចិត្តទុកដាក់ធ្វើការស៊ើបអង្កេតបាទបាទលោកហុងលីមតើសមត្ថកិច្ចមានផែនការនៅក្នុងការការពារឬក៏ទប់ស្កាត់នៅអំពើហឹង្សាណាមួយដែលអាចកើតមានឡើងដោយសារការគម្រាមនឹងយ៉ាងណាដែរបាទរហូតមកទល់ពេលនេះយើងខ្ញុំក៏បានតាមជួយជាមួយគ្នាហើយគេបានប្រាប់ពីវាប្រព័ន្ធដែលថាត្រូវយកយ៉ាងណាហើយក្នុងការដែលគេចំណាត់ចំណែងឲ្យមានការមកជួយថែរក្សានេះគឺថាជំទាស់មកពេញជាលទ្ធផលតែបាទមកទេប៉ុន្តែយើងដល់គ្នាដឹងហើយថាបើសិនជាជំពីលណាមួយដែលស្បតែព្រមពើគូកៅហើយមានពូមងព្រោះថាជាបាទជាយាមចង់សម្រាប់ពួកយើងខ្ញុំហើយគឺថាយើងឲ្យមនុស្សដែលជាស្ថាបនិកដែលខ្ញុំដែលជាពលស្ថាបនិកដែលជាប់ក្នុងតំណាងឲ្យពជាប្រដ្ឋមកទៅគេកាត់ស្ថាបនិកយើងទៅដែលគេឲ្យសម្រាប់គេពីណាដែលពជាតែមានតែទីពេជ្រស្ថាបនិកបាទនេះតែប៉ុន្តែគាត់ថាក្រសួងពាក់ព័ន្ធនឹងគេចាប់បានយុទ្ធសាស្ត្រហើយលោករដ្ឋមន្ត្រីក្រសួងខាងប៉ូលីសហ្នឹងក៏បានយកទៅពីរឿងហ្នឹងព្រោះអាប់ព្រោះហើយនឹងថាលោករដ្ឋមន្ត្រីទី1របស់ខ្ញុំហ្នឹងក៏បានជិបរឿងហ្នឹងដែរបាទហើយវាធ្វើការពាក់កលាព្រះគ្រប់តាមបែបបទគេអាចធ្វើទៅបានរហូតដល់ខាងក្រសួងចារកិច្ចបោះសាព័ន្ធក៏ទៅមកនៅលើអំពីលើក្រសួងប៉ូលីសរបស់សាព័ន្ធទៀតបាទបាទលោកហ៊ុនលីមតើបញ្ហានេះលោកបានលើកឡើងនៅក្នុងសភាសហព័ន្ធរបស់អូស្ត្រាលីដែរទេហើយថានៅពេលដើម្បីឲ្យគេដឹងថាលោកបានទទួលនឹងការគម្រាមកំហែងពីជនអាណាមឹកនឹងបាទបាទ priority of full ដងពួកយើងតាមត្បូងពួកអង្គហ្នឹងគឺកិច្ចគម្រាមពីសន្តិសុខតែធ្វើយ៉ាងម៉េចមានការយកចិត្តទុកដាក់ស្ទាន់ហន់ពីពីក្រសួងមានសមត្ថកិច្ចយើងខ្ញុំនឹងធ្វើការតាក់ទងជាមួយសមាជិកពីសហព័ន្ធដែលជាអ្នកបានតាមដាននៅរឿងពីយើងខ្ញុំទាមទារការពីតទូស្មាតដែលទៅតាក់ទងប្រយោជន៍ទុកមកហ្នឹងគឺថាគេទាំងអស់គ្នានឹងបាទយើងនឹងគេទៅតាមព្រោះប៉ុន្តែយើងខ្ញុំដឹងថាយ៉ាងហោចណាស់ក៏លោកជារដ្ឋមន្ត្រីអូស្ត្រាលីហ្នឹងហើយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសបាទ
ក្រសួងមានសមត្ថភាពនឹងគេបានធ្វើការផ្ទះផ្លាស់គ្នាគ្រប់ទីកន្លែងបាទតើការគម្រាមនេះអាចធ្វើឲ្យលោកបោះបង់នៅសេចក្តីក្លាហានរបស់លោកក្នុងការទាមទារនៅសិទ្ធិសេរីភាពឲ្យពលរដ្ឋខ្មែរក្នុងប្រទេសកម្ពុជាដែរទេបាទខ្ញុំមិនយល់ថាវាមានរឿងចាក់ទងនៅការសម្រាប់ចិត្តរបស់យើងទាំងអស់គ្នាដែលសង្កត់ទៅទូទាមទារពិសេសតែសម្រាប់អ្នកសាននៅបណ្ដាំរបស់លោកដឹកកម្មលេថាយើងទាំងអស់គ្នានឹងយើងទាំងអស់គ្នាខ្មែរប្រកបជាតិយើងទិញពីការនៃការតតតបរបស់បងប្អូនខ្មែរយើងរាប់ជាអ្នកហ្នឹងតែយើងត្រូវតែទូទៅផ្នែកអាចជួយដំណើរបន្តទៅមុខទៀតហើយក្នុងការហ្នឹងគឺតែយើងថាយើងត្រូវតែធ្វើចិត្តទៅធ្វើពពោះជាការតែយើងត្រូវតែធ្វើពាក្យថា right thing to do the real thing to do ហើយដូចតែជាពាក្យលេងនៃថាបើសិនជាយើងបែកខ្នងចំពោះទៅធ្វើ feel ធ្វើ praise time ធ្វើហិនយំគឺអ្នកដែលពឹងហ៊ុនយន់នឹងកាន់តែឡើងកាន់តែឡើងដៃកាន់តែខ្លាំងឡើងកាន់តែវាថាកាន់តែប្រកំឡើងគឺគាត់តែយើងទៅអស់គ្នាមានប្រមុខមនុស្សដែលមានកម្រិតគិតថាស្មាតអីតទៅមានកម្រិតយល់ថាយុទ្ធសាស្ត្រមានកម្រិតថារបស់អីដែលយើងត្រូវធ្វើដើម្បីជាតាតាស្ត្រៃតាស្ទំរហ័តផងផងទៅស្រាប់ទៅទៅយើងនឹងយើងត្រូវធ្វើហ្នឹងយើងត្រូវនៅតែកាន់គិតថាត្រូវធ្វើតទៀតប៉ុន្តែខ្ញុំពោលថាព្រះទេពមយុរដ្ឋយើងមានឃើញនៅអំណាចតែការនៅជុំវិញប្រទេសដែរប៉ុន្តែថាវាណាដែលគេធ្វើដោយសុខជើងហើយគឺជាការធ្វើសោកស្ដាយខ្លាំងណាស់តែអ្នកនាំសុខយើងនឹងបាត់ចាក់ខ្លួនគាត់ដល់ប៉ុណ្ណឹងព្រោះយើងប្រៀបធៀបទៅសុខថៃទៅសុខសិង្ហបុរីទៅសុខម៉ាឡេស៊ីទៅសុខសូម្បីតែវៀតណាមនឹងក៏ដោយឬក៏សុខលាវក៏ដោយគឺថាវាណាគេធ្វើរបៀបថាដេលីឆានដោយតែអ្នកនាំរបស់ខ្មែរយើងថាយើងគឺថាយើងវាធ្លាក់ខ្លួនយកគួរអណាតផងដែរតែទៅទៀតដល់ខ្លួនដល់ប៉ុណ្ណឹងហើយគ្នាអ្នកទាំងអស់នៅជុំវិញអ្នកដឹកនាំនឹងនៅតែមិនយល់ព្រមអព្យលោកថាពីវេលាដល់ហើយគឺយើងត្រូវតែប្រាប់ទៅបើថាបើតែមិនចឹងទេគឺថាមានការជឿជឿណាទៀតទេព្រមមានការទុសរាគ្នាកាន់តែខ្លាំងឡើងខ្លាំងឡើងព្រោះខ្ញុំជឿថាក្នុងចំណោមអ្នកដែលដឹកនាំជុំវិញខ្លួនគាត់នឹងក៏ដល់លោកតែក៏ខ្ញុំមិនជឿថាគេអាចបណ្ដោយគេអាចអនុញ្ញាតពីទុកបាននេះតែរហូតខ្លួនដល់ថាអស់សាច់ពីមកយើងថាវាអស់លីងពួកដូចជាយើងឃើញពាក្យតីរបស់គាត់ឡើងគឺវាចូលទៅពាក្យថារឡប់អាចានិយាយឡើងទៅចោលនឹងតបអីទៅជាអត់ទៅជាដាក់បាក់ខាងឬទៅជាអាខាងកាន់ឡៃទៅជាដាក់ខាងស្បវិញវិញខ្ញុំនៅព្រំពេញវិញបាទកាន់អញ្ចឹងអីឥឡូវនេះគឺថាស្អីអត់ណោះតែក៏តាក់ទងនឹងការកាប់ទៅជាដាក់បាក់ពួកទីឬក៏ដាក់បាក់ខាងដែរឥឡូវនេះរីករលត់ខ្លួនមានជាទឹកមានសម្ភារអត់មានអត់ពលនាំជាផាក់ទាំងប្រចាំទៅអេឌីគីនេះអត់វិញហើយឥឡូវទៅហូតថាអ្នកទៅ3អ្នកទៅសាក់ថ្មីនឹងដល់ស្នាដៃរបស់ក្រុមគាត់ដាក់ខាងទីនេះកាប់ចែកទៅចំមួយថាវាខុសចិត្តវាអស់និយាយមកនឹងខាងនេះបាទបាទសូមអរគុណច្រើនលោកហុងលីមដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណដែលជួយខ្ញុំបាទលោកអ្នកនាងជាទីមេត្រីថ្មីថ្មីនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTube លួចយកស្លាកសញ្ញាឬ logo អត្ថបទខ្លឹមសារជាសម្លេងឬវីដេអូរបស់អាស៊ីសេរីទៅបំផន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើន
ដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬបម្រើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់ស៊ីសេរីមានតែនៅតាមប្រភពចំនួន4ដូចជាខាងក្រោមនេះតែប៉ុណ្ណោះគេហទំព័រផ្លូវការរបស់ស៊ីសេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់ស៊ីសេរី www.youtube.com/rfa.khmervideo ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរី www.facebook.com/rfa.cambodia ដែលមានសញ្ញាសម្គាល់ Tick for Kiel និងកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA App នៅលើទូរស័ព្ទដៃទំនើប Smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណបាទលោកដានីជាទីមេត្រីពលរដ្ឋចំនួន3ឃុំនៅស្រុកត្រាំងនិងស្រុកបរិជលសាខេត្តតាកែវនៅព្រឹកថ្ងៃទី19ខែមីនាប្រហែល60នាក់បាននាំគ្នាបិទផ្លូវនិងដុតកង់ឡានដើម្បីតវ៉ាដីហុយខ្លាំងនិងទាមទារឲ្យអាជ្ញាធរជួសជុលផ្លូវឡើងវិញព្រោះពលរដ្ឋដែលរស់នៅអមសងខាងផ្លូវនេះអះអាងថាខ្លះធ្លាក់ខ្លួនឈឺដោយសារដីហុយខ្លាំងពលរដ្ឋអះអាងថាអាជ្ញាធរបានបណ្តោយឲ្យឡានដឹកគ្រឿងសំណង់ស៊ីម៉ងត៍និងសម្ភារៈពីព្រំដែនប្រទេសវៀតណាមចូលមកទឹកដីកម្ពុជាដោយសេរីនឹងបានបំផ្លាញផ្លូវមួយនេះយ៉ាងខូចខាតខ្ទេចខ្ទីបណ្ដាលឲ្យអ្នកស្រុករងផលប៉ះពាល់ធ្ងន់ធ្ងរអញ្ញាធម៌ម្នាក់រស់នៅឃុំនឹងស្រុកបានសម្របសម្រួលដើម្បីឲ្យពលរដ្ឋបញ្ឈប់ភាពនឹងសកម្មភាពនឹងសន្យាថាដោះស្រាយជូនពលរដ្ឋនៅ2ថ្ងៃបន្ទាប់ពលរដ្ឋដែលនាំគ្នាធ្វើសកម្មភាពដុតកង់ឡាននេះបានដើម្បីបានទាមទារឲ្យមានការជួសជុលផ្លូវហើយទទូចឲ្យអាជ្ញាធរគំលាបពណ៌ពួកគេថាជាក្រុមនយោបាយឬជាអ្នកញុយញងដើម្បីឲ្យគេចវេះពីការទទួលខុសត្រូវដោយគ្រាន់តែដោះស្រាយករណីដីហុយដែលប៉ះពាល់ដល់ពលរដ្ឋទំនិញដែលឈ្មោះដឹកពីប្រទេសវៀតណាមតាមផ្លូវទឹកដឹកតាមកាណូតឬកប៉ាល់មកសុំចតនៅម្ដុំសាលាស្រុកបរិយជលសាមានគ្រឿងសំណង់ស៊ីម៉ងត៍ដែកជាដើមត្រូវបានពលរដ្ឋអះអាងថាដឹកបន្តតាមឡានធំៗយ៉ាងកក្រឹកកក្រែងតាមផ្លូវក្រាលគ្រោះក្រហមកាត់តាមមុខផ្ទះរបស់ពួកគាត់ជារៀងរាល់ថ្ងៃប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមើលឃើញថាការដឹកនាំជាង33ឆ្នាំរបស់គណៈបកកណ្ដាលអំណាចដែលតែងតែអួតថាមានការអភិវឌ្ឍលើគ្រប់វិស័យរហូតមកទល់ពេលនេះនៅមិនទាន់ត្រឹមត្រូវទេម្យ៉ាងទៀតលោកសនជ័យយល់ឃើញថាការបណ្តោយឲ្យទុកផ្លូវឲ្យហុយទៅទ្រូងដែលពលរដ្ឋទ្រាំមិនបានដល់ថ្នាក់ដុតកង់ឡានតវ៉ាបែបនេះបណ្ដាលមកពីគណនេយ្យភាពសង្គមរបស់អាជ្ញាធរមូលដ្ឋាននៅក្នុងខេត្តតាកែវនៅមានបញ្ហាលោកផ្ដល់ទស្សនៈថាអាជ្ញាធរគួរតែរកវិធីជួសជុលផ្លូវឬក្រាលកៅស៊ូតាមសំណើរបស់ពលរដ្ឋឲ្យខាន់តែបានពលរដ្ឋដែលរងផលប៉ះពាល់វិញអះអាងថាប្រសិនបើមិនមានការដោះស្រាយនៅថ្ងៃទី21ខែមីនានៅតែគ្មានប្រសិទ្ធភាពនោះពួកគេនឹងដុតកង់ឡានតវ៉ាជាមុនទៀតនៅចំពោះមុខអាជ្ញាធរតែម្ដងបាទលោកអ្នកនាងជាទីមេត្រីក្រសួងទេសចរឲ្យដឹងថាបាតុភូតព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទព្រះអង្គរវត្តដែលជាព្រឹត្តិការណ៍ដ៏អស្ចារ្យនឹងកើតមាននៅចន្លោះពីថ្ងៃទី20ស្អែកនេះដល់ថ្ងៃទី22ខែមីនាវេលាម៉ោង5ព្រឹកដល់ម៉ោង7ព្រឹកបាតុភូតនេះតែងតែកើតឡើងពីរលើកជារៀងរាល់ឆ្នាំដែលលើកទី1កើតឡើងនៅក្នុងខែមីនានិងលើកទី2កើតឡើងនៅក្នុងខែកញ្ញាបាតុភូតព្រះអាទិត្យរះចំកណ្ដាលកំពូលប្រាសាទអង្គរវត្តគឺសម្ដែងឲ្យឃើញពីភាពអច្ឆរិយៈនៃប្រាសាទអង្គរវត្តដែលបុព្វបុរសខ្មែរកសាងដោយបានគិតគូរអំពីសំណង់ស្ថាបត្យកម្មនិងបានផ្សារភ្ជាប់ជាមួយនឹងធម្មជាតិយ៉ាងច្បាស់លាស់
គួរឲ្យស្ញប់ស្ញែងក្រសួងទេសចរនឹងរៀបចំការប្រកួតប្រជែងថតរូប selfie លើកទី3ក្រោមប្រធានបទ selfie អង្គរអច្ឆរិយៈកម្មវិធីនេះនឹងជ្រើសរើសរូបថតណាដែលមានការគ្រប់គ្រងច្រើនជាងគេចាប់ពីលេខ1ដល់លេខ3ដើម្បីទទួលបាននូវលិខិតសរសើរដោយក្រសួងទេសចរនិងផ្តល់ប្រាក់រង្វាន់មួយចំនួនថែមទៀតបានលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា